ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងចេញថាកាយក្រុម EHO ធ្វើឲ្យអ្នកគ្រប់គ្រងលងស្នាជាមួយ Style សក់ថ្មីទៀតហើយចាសអញ្ចឹងខាងដឹងថា Style សក់ថ្មីរបស់គាត់បែបណាទៅបងប្អូនចាសសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសប្រកាសណាស់មិនថាកាយក្រុម EHO ចាសស្ថិតនៅក្នុងស្ថានភាពបែបណាទេគេតែងតែធ្វើឲ្យក្រុមគ្នាលងស្នាជានិច្ចប៉ុន្តែអ្នកគ្រប់គ្រងរត់តែលងចាថែមទៀតពេលពួកគេឃើញសក់កន្ទ្រីងកន្ទ្រើងពេលភ្ញាក់ពីគេងរបស់កាយចាថ្មីថ្មីនេះកាយបានបង្ហាញខ្លួនក្នុងកម្មវិធីកំសាន្តថ្មីមួយមានឈ្មោះថា Let's Go Men's Zero ចាហើយគេបានបង្ហាញអ្វីដែលជើងមិនធ្លាប់បានឃើញពីមុនមកចាបើទោះបីជាគេមើលទៅកំប្លែងតែកាយនៅតែគួរឲ្យស្រឡាញ់តើអ្នកគិតបែបណាដែរចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា